ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញពីរថយន្តមួយគ្រឿងដែលទៅបញ្ចូលមកក្បាច់ឆ្លៅនៅសូរូមជំស្រុននេះគឺលេខ507អ្វីដែលបងប្អូនមិនទាន់រងចាំនោះគឺបងប្អូនហើយពីតែកាន់តែពិសេសនោះគឺរថយន្តនេះបងប្អូនណាខុសពីឆ្នាំមុនតែមើលទៅគួរឲ្យទាក់ទាញឥឡូវសូមអញ្ជើញបងប្អូនទស្សនាទាំងអស់គ្នាឥឡូវយើងចូលមកដល់ខាងក្នុងហើយខ្ញុំចង់បង្ហាញបងពី screen វាបន្តិចនេះហើយវាក៏មានដំបូលបើកផងដែរហើយយើងសាកបើកទៅមើលផងដែរហើយសម្រាប់រថយន្តមួយនេះដែរក៏វាមានទូកដែរចឹងវាមានភាពងាយស្រួលមែនតើក្នុងការធ្វើដំណើរមិនថាចិត្តមិនថាឆ្ងាយគឺលេខ507ឆ្នាំ2021នេះគឺវា full option តែម្ដងI'm going to go to the next one.